រឿងដំណើរជីវិតរបស់វិសាលក្នុងបន្ទប់ធ្វើការតូចមួយនាពេលរាត្រីលើតុពេញដោយក្រដាសគំនូរប្លង់កម្មវិធីទូរស័ព្ទនិងកែវកាហ្វេសំឡេងចុចកុំព្យូទ័រលាន់ឮមិនដាច់សូររិទ្ធីម្នាក់កម្មវិធីទូរស័ព្ទរបស់យើងជិតរួចរាល់ 100% ហើយខ្ញុំបានចំណាយពេលជិតមួយឆ្នាំពេញនិងដើមទុនទាំងអស់ដែលខ្ញុំមានលើគម្រោងមួយនេះខ្ញុំជឿថាពេលដែលយើងបញ្ចេញវាទៅក្នុងទីផ្សារវានឹងផ្លាស់ប្ដូរជីវិតពួកយើងនិងបម្រើអតិថិជនបានយ៉ាងល្អបំផុតឯងគិតទៅពីភាពអស្ចារ្យចុះរឿងលុយនោះធនាគារទើបតែទេមកទារលុយការប្រាក់ថ្ងៃនេះទេខ្ញុំមិនខ្វល់តែកម្មវិធីនឹងល្អប៉ុណ្ណាទេវិសាលអ្វីដែលខ្ញុំខ្វល់គឺតែយើងទទួលបានប្រាក់ចំណេញមកវិញពេលណាខ្ញុំមិនចង់ខាតបង់នឹងជាប់បំណុលជាមួយឯងទេណាធ្វើចិត្តឲ្យស្ងប់សិនទៅរិទ្ធីការធ្វើ start up វាតែងតែមានហានិភ័យនៅដំណាក់កាលដំបូងបែបហ្នឹងហើយឲ្យតែយើងសហការគ្នារក្សាចិត្តព្យាយាមគ្មានអ្វីដែលយើងធ្វើមិនបាននោះទេទុកចិត្តខ្ញុំចុះណាយប់ណាស់ហើយអ្នកទាំងពីរសម្រាប់ហូបបាយសិនទៅវិសាលបងឃើញឯងខំប្រឹងសឹងតែភ្នែកខូចអស់ហើយសុខភាពជាចម្បងណាស់ប្អូនប្រុសបើគ្មានសុខភាពទេទោះអាជីវកម្មជោគជ័យក៏គ្មានន័យដែរអរគុណណាស់បងសុភាខ្ញុំដឹងហើយប៉ុន្តែសមិទ្ធផលធំធេងគឺតែងតែទាមទារការលះបង់ធំធេងដូចគ្នាខ្ញុំមិនអាចបោះបង់ពាក្យកណ្ដាលទេបានទេបងឯងនិយាយស្រួលណាស់វិសាលប៉ុន្តែលុយដែលត្រូវបង់ឲ្យធនាគារថ្ងៃស្អែកនេះតើបានលុយពីណារិទ្ធីប្អូនស្ងប់អារម្មណ៍សិនទៅមានបញ្ហាអីនិយាយគ្នាតាមស្រួលការស្រែកកំហុកដាក់គ្នាបែបនេះវាមិនអាចជួយដោះស្រាយបញ្ហាបានឡើយរិទ្ធីខ្ញុំបានរៀបចំផែនការបម្រុងរួចហើយខ្ញុំនឹងយកប្លង់ដីតូចមួយដែលប៉ាម៉ាក់ទុកឲ្យទៅតម្កល់បន្ថែមដើម្បីពន្យាពេលបំណុលធនាគារចំនួន3ខែទៀតពេលដែលអាបយើងតាក់ទងអ្នកប្រើប្រាស់បានចំនួន 10000 នាក់វិនិយោគិននឹងដាក់ទុនចូលភ្លាមប្លង់ដីប៉ាម៉ាក់ឯងឈួតមែនទេវិសាលឯងហ៊ានបន្ថយដល់ថ្នាក់នឹងផងហ៎ចុះបើវានៅតែបរាជ័យទៀតតើឯងសល់អីឯងកំពុងទៅនាំពួកយើងនឹងគ្រួសារឯងឲ្យលិចលង់ក្នុងគំនរបំណុលហើយអូនប្រុសតើប្អូនគិតច្បាស់ហើយនៅរឿងយកប្លង់ដីទៅតម្កល់បងគិតថាប្អូនស្រឡាញ់គម្រោងនេះប៉ុន្តែវាបថុយបឋានពេកហើយបងភារិទ្ធីខ្ញុំបានពិនិត្យមើលទិន្នន័យបច្ចេកទេសនិងតម្រូវការទីផ្សារអស់ហើយប្រព័ន្ធរបស់យើងគ្មានចន្លោះប្រហោងទេនេះជាឱកាសតែមួយគត់នៅក្នុងជីវិតខ្ញុំបើខ្ញុំមិនហ៊ានបន្ថយនៅពេលនេះទេខ្ញុំនឹងស្ដាយក្រោយពេញមួយជីវិតឯងចង់បន្ថយចង់ស្ដាយក្រោយនោះជាថវិកានឹងជីវិតឯងប៉ុន្តែខ្ញុំមិនទៅរលំរលាយជាមួយឯងទេខ្ញុំបានប្រាប់ឯងរួចទៅហើយបើគ្មានវិនិយោគិនដាក់ទុនចូលក្នុងសប្តាហ៍នេះទេខ្ញុំនឹងដកខ្លួនចេញរិទ្ធីយើងជាមិត្តភក្តិនឹងគ្នាជិត10ឆ្នាំហើយណាយើងចាប់ផ្ដើមក្តីសម័យនេះជាមួយគ្នាចុះហេតុអីបានជាឯងចង់បោះបង់ខ្ញុំចោលនៅចំណុចចុងក្រោយនេះទុកពេលឲ្យខ្ញុំតែមួយខែទៀតប៉ុណ្ណោះមួយខែឬមួយឆ្នាំក៏លទ្ធផលនៅដដែលដែរឯងគ្មានបទពិសោធន៍គ្រប់គ្រងទីផ្សារពិតប្រាកដទេខ្ញុំទុកពេលត្រឹមមួយសប្តាហ៍ប៉ុណ្ណោះខ្ញុំនឹងឈប់ធ្វើតួអង្គនៅក្នុងសបិនអត់ន័យរបស់ឯងទៀតហើយវិសាទុកឲ្យរិទ្ធីទៅសិនទៅឲ្យគេស្ងប់អារម្មណ៍សិនទៅឥឡូវនេះប្អូនត្រូវអង្គុយចុះដកដង្ហើមឲ្យវែងហើយស្ដាប់បងយើងត្រូវពិនិត្យមើលការពិតឡើងវិញការិយាល័យ Start up តូចមួយនាពេលរាត្រីបរិយាកាសស្ងាត់ជ្រងំលាយឡំដោយភាពតានតឹងលើតុពេញដោយក្រដាសរញ៉េរញ៉ៃអេក្រង់កុំព្យូទ័របង្ហាញសារ System Error Server Down វិសាលអង្គុយក្តោបក្បាលនៅលើកៅអីភ្នែកគេក្រហមងាំងដោយសារតែអត់ងងុយនឹងភាពតានតឹងរិទ្ធីដើរចុះដើរឡើងដៃកាន់ទូរស័ព្ទចុចយ៉ាងខ្លាំងវិសាលអញមើលទិន្នន័យនេះទៅអ្នកប្រើប្រាស់អាបរបស់យើងធ្លាក់ចុះចិត្ត0ទៅហើយប្រព័ន្ធមិនដំណើរការចិត្តមួយសប្តាហ៍ម្យ៉ាងទៀតគ្មានវិនិយោគិនណាម្នាក់ព្រមដាក់លុយបន្ថែមទេធនាគារទើបតែផ្ញើសម្បត្តិមកទារលុយដើមនឹងការប្រាក់ដំណាក់កាលចុងក្រោយតែយើងបានលុយឯណាយកទៅសងគេរិទ្ធីខ្ញុំដឹងថាស្ថានភាពឥឡូវនេះវាអាក្រក់ណាស់ប៉ុន្តែយើងនៅតែមានផ្លូវដោះស្រាយខ្ញុំកំពុងតែធ្វើការកែសម្រួលបច្ចេកទេសឡើងវិញចំពោះរឿងធនាគារ
ខ្ញុំនឹងសុំជួបភ្នាក់ងារឥណទានដើម្បីស្នើសុំពន្យាពេលអញគិតថាធនាគារជាសមាគមសប្បុរសមែនទេវិសាលអញកុំនៅយសពទាំងបើកភ្នែកទៀតអីណាយើងបរាជ័យហើយអាជីវកម្មនេះវាស្លាប់បាត់ទៅហើយខ្ញុំប្រាប់ឯងតាំងពីខែមុនមកម្លេះថាឲ្យបដូរយុទ្ធសាស្ត្រទីផ្សារនិងកាត់បន្ថយចំណាយប៉ុន្តែឯងនៅតែរឹងរូសជឿលើគំនិតច្នៃប្រឌិតមិនបានការរបស់ឯងរដ្ឋេមិនក៏ឯងនិយាយបែបនេះកាលពីចាប់ផ្ដើមដំបូងឡើយគឺរូបឯងតាដែលគ្រប់គ្រងផែនការនេះពេលដែលមានបញ្ហាពួកយើងជាដៃគូនឹងគ្នាគួរទៅរួមដៃគ្នារកដំណោះស្រាយមិនមែនមកឈរទម្លាក់កំហុសដាក់គ្នាបែបនេះទេខ្ញុំបានលះបង់ប្រាក់សន្សំទាំងអស់នៅក្នុងជីវិតខ្ញុំនៅលើអាបមួយនេះនឹងហើយដែលជាកំហុសរបស់ឯងគ្មានបទពិសោធន៍គ្រប់គ្រងទីផ្សារតែឯងមានតែការសម័យខ្ញុំមិនអាចនៅលិចលង់ក្នុងទូកបែកបាក់ជាមួយឯងទៀតទេខ្ញុំសូមដកខ្លួនចេញពីទីនេះចាប់ពីវិនាទីនេះតទៅរដ្ឋេឯងនិយាយស្អីហ្នឹងឯងចង់ដើរចេញក្នុងពេលដែលយើងជួបអាសន្នបែបនេះហ៎ចុះបំណុលដែលយើងខ្ចីរួមគ្នានោះតើគិតយ៉ាងម៉េចទៅឯងជាអ្នកដឹកនាំគម្រោងឯងជាអ្នកសម្រេចចាត់រឿងបច្ចេកទេសទាំងអស់ដូច្នេះឯងទទួលខុសត្រូវម្នាក់ឯងទៅខ្ញុំមិនចង់ជាប់ឈ្មោះជាមនុស្សខ្សែធនដោយសារតែគំនិតអត់ប្រយោជន៍អត់បានការរបស់ឯងទេលាសិនហើយវិសាលកាត់អីហ្នឹងមានរឿងអីកាត់ឡើងតារដ្ឋាទៅណាហើយបងស្រីខ្ញុំអស់រលីងហើយរដ្ឋាបោះបង់ខ្ញុំចោលហើយបងអាជីវកម្មរបស់យើងរលំរលាយអស់ហើយបងប្រាក់សន្សំរបស់ខ្ញុំបំណុលធនាគារក្តីសម័យខ្ញុំវារលាយបាត់អស់ហើយខ្ញុំជាមនុស្សអសមត្ថភាពខ្ញុំជាមនុស្សគ្មានតម្លៃទេបងហើយស្ងប់ចិត្តសិនទៅបងប្រុសកុំស្ដីបន្ទោសខ្លួនឯងអីស្រែកយំចេញមកឲ្យអស់មកបើវាអាចជួយអូនបានធូរស្រាលបងនៅទីនេះបងមិនទៅណាចោលអូនទេខ្ញុំមិនដឹងថាតើខ្ញុំត្រូវងើបមុខមើលមុខអ្នកណាបានទៀតទេបងខ្ញុំបានធ្វើឲ្យគ្រប់គ្នាគេមិនទុកចិត្តខ្ញុំជំពាក់បំណុលវ័នកជីវិតខ្ញុំត្រូវចាប់ត្រឹមនឹងហើយខ្ញុំគ្មានផ្លូវដើរទៀតទេបងស្ដាប់បងណាវិសាលការធ្វើអាជីវកម្មខាត់បងវាមិនមែនជាទីបញ្ចប់នៃជីវិតរបស់ប្អូនទេប្អូនទើបតែអាយុ27ឆ្នាំប៉ុណ្ណោះទោះជាពិភពលោកទាំងមូលបោះបង់វិសាលឬមិត្តភក្តិដើរចេញក៏វិសាលនៅមានបងនិងគ្រួសារនៅពីក្រោយជានិច្ចរឿងបំណុលនិងបញ្ហាផ្សេងយើងនឹងរកវិធីដោះស្រាយតាមក្រោយសន្យានឹងបងថានឹងមិនគិតខ្លីណាខ្ញុំធុញថប់ណាស់ខ្ញុំមានអារម្មណ៍ថាខួរក្បាលខ្ញុំស្ទើរតែផ្ទុះទៅហើយខ្ញុំខំប្រឹងដើម្បីអ្នកទាំងអស់គ្នាចុះហេតុអីបានជាលទ្ធផលធ្លាក់មកលើខ្ញុំតែម្នាក់ឯងបែបនេះព្រោះប្អូនជាមនុស្សមានបេះដូងនិងក្តីសម័យធំធេងមនុស្សដែលហ៊ានប្រថុយតែងតែជួបការឈឺចាប់ខ្លាំងដូចគ្នាប៉ុន្តែប្អូនត្រូវចាំថាគ្មានភ្លៀងណាមិនរាំងទេប្អូនយប់នេះបងនឹងនៅកំដរឯងស្អែកបងនឹងនាំអូនចេញទៅដើរលំហែកាយនៅខាងក្រៅចេញទៅខាងក្រៅទៅណាខ្ញុំគ្មានកន្លែងដែលត្រូវទៅទេខ្ញុំគ្មានមុខជួបអ្នកណាទាំងអស់ខ្ញុំខ្លាចភ្នែកមនុស្សដែលមើលមកខ្ញុំទៅដល់ដង្ហើមយកខ្យល់អាកាសបរិសុទ្ធទៅមើលមនុស្សម្នាប្រកបរបរចិញ្ចឹមជីវិតជឿបងណាវិសាលពេលដែលចិត្តស្ងប់ប្អូននឹងមើលឃើញផ្លូវដើរថ្មីមិនខានបងស្រីខ្ញុំសុំទោសដែលធ្វើឲ្យបងបារម្ភនាពេលព្រឹកព្រលឹមនៅទីប្រជុំជនមានតូបជួសជុលនាឡិកាមួយរបស់តាសុងដែលជាជាងជួសជុលនាឡិកាលើតុឈើនោះពេញដោយឧបករណ៍តូចកែវពង្រីកនិងគ្រឿងបន្លាស់នាឡិកាណែចៅប្រុសប្រយ័ត្នផងមិនក៏ដើរមិនមើលផ្លូវសោះអញ្ចឹងសុំទោសផងលោកតាខ្ញុំដើរអត់បានប្រយ័ត្នមិនអីទេដើរគ្មានព្រលឹងនៅក្នុងខ្លួនបែបនេះបើដើរមិនបុកតូបតាទៅចម្លែកមកអង្គុយសិនមកលោកតានិយាយត្រូវណាស់ខួរក្បាលខ្ញុំស្ទើរតែផ្ទុះទៅហើយខ្ញុំមានអារម្មណ៍ថាពិភពលោកទាំងមូលកំពុងតែដួលរលំសង្កត់លើទ្រូងខ្ញុំមើលចុះនាឡិកាដៃចាស់មួយគ្រឿងនេះវាបានឈប់ដើរយូរឆ្នាំហើយ
mà cha vía vô mà ơi tá chua chul phần tài chở đằng thếนี่ลิกานี่เวกเมียนโคยไอทอมดอมเตเวกรอนเดเครื่องปลาโตมวยหนึ่งขนงนังเวจอบแกงปนอพระโดเวจันเตอนี่ลิกานี่นึ่งดำนากาทอมมาด้าหลังเวงหาย បានន័យតដកគ្រឿងខូចចាញ់ហើយដាក់គ្រឿងថ្មីចូលចាត់ខ្ញុំឥឡូវនេះរញ៉េរញ៉ៃណាស់ខ្ញុំមិនដឹងថាត្រូវចាប់ផ្ដើមពីចំណុចណាទេលោកតា ចាប់ផ្ដើមពីការគ្រប់គ្រងអារម្មណ៍និងការគិតរបស់យើងតានឹងឲ្យដំបូន្មាន3យ៉ាងដល់ចៅដើម្បីយកទៅអនុវត្តនៅក្នុងជីវិតទី1ការទទួលស្គាល់ការពិតឈប់ប្រកែកឬក៏រត់គេចពីការឈឺចាប់ទៀតទៅត្រូវទទួលស្គាល់ដោយក្លាហានថាខ្ញុំពិតជាបានបរាជ័យមែនការទទួលស្គាល់ពិតប្រាកដនឹងធ្វើឲ្យចិត្តឯងឈប់រវើរវាយនិងឈប់ស្ដីបន្ទោសវាសនាទី2ការបំបែកការគិតអវិជ្ជមានរាល់ពេលដែលគំនិតថាខ្ញុំជានាឡិកាខូចឬខ្ញុំជាមនុស្សគ្មានបានការលេចឡើងក្នុងខួរក្បាលចៅត្រូវតែបដូរវាភ្លាមហើយតែគិតថានេះគឺជាបទពិសោធន៍ដ៏ថ្លៃថ្លាដែលនឹងធ្វើឲ្យខ្ញុំក្លាយជាមនុស្សរឹងមាំនិងឆ្លាតវៃជាងមុននិងទី3ការកំណត់គោលដៅតូចកុំទាន់អាលគិតដល់ការបង្កើតពិភពលោកឬជ័យជំនះធំធេងនឹងវិញភ្លាមចាប់ផ្ដើមសរសេរផែនការតូចផែនការសងបំណុលបន្តិចម្ដងនិងការរៀបចំគំនិតអាជីវកម្មថ្មីមួយជំហានត្រូវហើយចៅតនិចនាយកាវាមិនដែលដើរបកក្រោយទេវាតែងតែដើរទៅមុខជានិច្ចទោះបីជាមានព្យុះភ្លៀងយ៉ាងណាក៏ដោយជីវិតយើងក៏ដូចគ្នាអតីតកាលជាគ្រូបច្ចុប្បន្នភាពជាឱកាសហើយអនាគតគឺជាផលនៃការតស៊ូរបស់ឯងនៅថ្ងៃនេះ អរគុណហើយលោកតាអរគុណលោកតាខ្លាំងណាស់ពាក្យសម្ដីរបស់លោកតាប្រៀបដូចជាពន្លឺថ្ងៃដែលដុតបំផ្លាញអាប់ខ្មៅងងឹតនៅក្នុងចិត្តខ្ញុំអញ្ចឹងមើលចុះនេះតនិចវាដើររលូនឡើងវិញហើយមែនទេតាំងចិត្តឲ្យរឹងមាំឡើងវិញណាចៅគ្មានដើមឈើណារីកចម្រើនបានដោយគ្មានការឆ្លងកាត់ខ្យល់បោកបក់នោះទេទៅផ្ទះវិញរៀបចំផែនការជីវិតសារជាថ្មីទៅ ខ្ញុំនឹងចងចាំបណ្ដាំលោកតាទុកនៅក្នុងចិត្តជានិច្ចខ្ញុំនឹងមិនបោះបង់ជីវិតខ្លួនឯងទៀតទេនៅក្នុងការិយាល័យក្រុមហ៊ុនបច្ចេកវិទ្យាមួយនាពេលព្រឹងបរិយាកាសពោរពេញដោយភាពរស់រវើកបុគ្គលិកជាច្រើនកំពុងធ្វើការយ៉ាងសកម្មនៅជ្រុងមួយនៃតុធ្វើការវិសាលអង្គុយមុខកុំព្យូទ័រនៅកន្លែងធ្វើការថ្មីរបស់ខ្លួន វិសាលបងយកបាយថ្ងៃត្រង់មកឲ្យអូយមើលទៅកន្លែងធ្វើការថ្មីអូនរៀបរយល្អណាស់តើអារម្មណ៍ថ្ងៃដំបូងចាំមិនដែរប្អូន អរគុណហើយបងស្រីខ្ញុំមានអារម្មណ៍ល្អខ្លាំងណាស់បងទោះបីជាថ្ងៃនេះខ្ញុំចាប់ផ្ដើមពីតំណែងជាអ្នកអភិវឌ្ឍកម្មវិធី Software Developer ធម្មតាម្នាក់ក៏ដោយប៉ុន្តែចិត្តខ្ញុំស្រឡះហើយនឹងមានកម្លាំងចិត្តជាងមុនឆ្ងាយណាស់ ល្អខ្លាំងណាស់វិសាលបងពិតជាសប្បាយចិត្តណាស់ដែលឃើញប្អូនបានធូរស្រាលបែបនេះ វាមិនទាន់ធូរស្រាលទាំងស្រុងនៅឡើយទេបងពេលខ្ញុំសរសេរកូដប្រព័ន្ធឬឃើញបញ្ហាបច្ចេកទេសគំនិតអវិជ្ជមានដែលខ្លួនឯងធ្លាប់ធ្វើឲ្យអាជីវកម្មរលំម្ដងហើយគឺវាតែងតែលេចឡើងតែខ្ញុំព្យាយាមគិតវិជ្ជមានខ្ញុំប្រាប់ខ្លួនឯងថាការបរាជ័យលើកមុនមិនមែនជាការបាត់បង់នោះទេតែវាជាតម្លៃតបស្នងនៃបទពិសោធន៍ ត្រូវហើយអូនការធ្វើការនៅក្រុមហ៊ុនគេលើកដំបូងមិនត្រឹមតែជាការរកប្រាក់ខែមកសងបំណុលប៉ុណ្ណោះទេប៉ុន្តែជាឱកាសមាសសម្រាប់អូនរៀនសូត្រពីរបៀបគ្រប់គ្រងបុគ្គលិកប្រព័ន្ធប្រតិបត្តិការនិងការយល់ដឹងពីតម្រូវការរបស់អតិថិជនពិតប្រាកដ ពិតមែនហើយបងស្រីខ្ញុំនឹងយកកំហុសពីអតីតកាលមកធ្វើជាការតម្រង់ទិសពេលនេះខ្ញុំយល់ច្បាស់ណាស់ថា
មុននឹងយើងអាចដឹកនាំអាជីវកម្មធំមួយបានយើងត្រូវតែរៀនធ្វើជាអ្នកសង្កេតនិងជាអ្នកអនុវត្តឲ្យល្អសិន ជោគជ័យធំកាត់ចេញពីជំហានតូចដែលប្រកបដោយវិន័យនិងការអត់ធ្មត់តោះហូបបាយថ្ងៃត្រង់សិនទៅវិសាលយកកម្លាំងប្រញាប់ចូលធ្វើការវិញបងជឿជាក់ថាមិនយូរទេប្អូនបងនឹងអាចរំដោះខ្លួនពីបំណុលនិងស្គាល់រសជាតិជោគជ័យពិតប្រាកដជាមិនខាន អរគុណបងស្រីណាស់សម្រាប់គ្រប់យ៉ាងបើគ្មានការលើកទឹកចិត្តពីបងនឹងការចង្អុលបង្ហាញពីលោកតាសុកទេម្លេះសំពេលនេះខ្ញុំនៅតែលិចលង់នៅក្នុងគំនរទុកនិងបំណុលនៅឡើយទេខ្ញុំនឹងមិនធ្វើឲ្យអ្នកទាំងអស់គ្នាខកចិត្តទេអូហូមើលចុះនេះជាវិសាលមែនទេមិននឹកស្មានសោះថាបានជួបឯងនៅកន្លែងពិព័រណ៍បច្ចេកវិទ្យាកម្រិតធំបែបនេះសួស្ដីរិទ្ធីសុខសប្បាយជាទេខានបានជួបគ្នាយូរហើយជិត2ឆ្នាំហើយមែនទេគ្រាន់បើមិននឹកស្មានតែឯងនៅតែអាចប្រឡូកក្នុងវិស័យបច្ចេកវិទ្យានេះកើតទៀតសោះខ្ញុំគិតថាឯងរត់ចោលស្រុកឬក៏ត្រូវគេរឹបអូសផ្ទះដោយសារបំណុលធនាគារបាត់ទៅហើយតាត្រូវហើយរិទ្ធីខ្ញុំបានចូលធ្វើការជាបុគ្គលិកនៅទីនេះជិត2ឆ្នាំហើយជីវិតខ្ញុំបានឆ្លងកាត់ការលំបាកច្រើនប៉ុន្តែវាជាបទពិសោធន៍ដ៏ល្អដែលធ្វើឲ្យខ្ញុំដឹងពីចំណុចខ្វះខាតរបស់ខ្លួនឯងមិនខឹងនឹងខ្ញុំទេហ៎កាលពីមុនខ្ញុំពិតជាខឹងនឹងឈឺចាប់ខ្លាំងណាស់រិទ្ធីខ្ញុំធ្លាប់ស្ដីបន្ទោសឯងស្ដីបន្ទោសព្រំលិខិតនិងស្ដីបន្ទោសខ្លួនឯងថាជាមនុស្សគ្មានបានការប៉ុន្តែពេលនេះខ្ញុំយល់អស់ហើយការចាកចេញរបស់ឯងនៅក្នុងពេលនោះគឺដោយសារតែសម្ពាធនិងភាពភ័យខ្លាចដូចជាខ្ញុំដែរគ្មាននរណាម្នាក់ចង់ជួបការបរាជ័យទេហើយការទម្លាក់កំហុសដាក់គ្នាក៏មិនអាចជួយឲ្យយើងបានជោគជ័យដែរវិសាលតាមពិតទៅបន្ទាប់ពីដកខ្លួនចេញពីឯងខ្ញុំក៏មិនបានជោគជ័យអីដែរខ្ញុំយកប្រាក់អន្សំទៅវិនិយោគលើគម្រោងផ្សេងទៀតប៉ុន្តែត្រូវគេបោកអស់លុយអស់កាក់រួចត្រូវប្តូរការងារជិត4ក្រុមហ៊ុនហើយរាល់ពេលដែលខ្ញុំនឹកឃើញរឿងចាស់ខ្ញុំតែងតែមានអារម្មណ៍ខុសចំពោះឯងណាស់ប៉ុន្តែខ្ញុំមិនហ៊ានទេទៅសុំទោសឯងទេណាហើយឈប់គិតរឿងអតីតកាលទៀតទៅរិទ្ធីអតីតកាលវាគ្រាន់តែជាមេរៀនរបស់យើងប៉ុណ្ណោះប្រសិនបើគ្មានការបរាជ័យលើកនោះទេម្លេះសំខ្ញុំនៅតែជាមនុស្សវង្វេងនិងមហិច្ឆតាគ្មានការយល់ដឹងអំពីការគ្រប់គ្រងទីផ្សារនិងមិនចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងដូចថ្ងៃនេះទេខ្ញុំអរគុណដល់មេរៀនទាំងនោះទៅវិញតើវ៉ាវឯងប្រែប្រួលខ្លាំងណាស់វិសាលឯងរឹងមាំនិងមានចិត្តទូលាយជាងមុនឆ្ងាយណាស់តើស្អីទៅដែលធ្វើឲ្យឯងអាចផ្លាស់ប្ដូរការគិតបានដល់ថ្នាក់នេះគឺការរៀនគ្រប់គ្រងអារម្មណ៍ទទួលស្គាល់យកការពិតការគិតវិជ្ជមាននិងការកំណត់គោលដៅតូចៗជាប្រចាំលោកតាជាងជួសជុលនាឡិកាម្នាក់បានបង្រៀនខ្ញុំថាជីវិតមនុស្សយើងដូចជានាឡិកាអញ្ចឹងឲ្យតែយើងហ៊ានដកគ្រឿងចាស់ខូចចេញរួចដាក់គ្រឿងថ្មីចូលវានឹងដើរទៅមុខដោយរលូនជាថ្មីម្ដងទៀតពាក្យស្រួលស្ដាប់ទេប៉ុន្តែធ្វើបានដូចឯងគឺពិបាកណាស់ណាវិសាលឃើញឯងអាចរៀបចំជីវិតខ្លួនឯងឡើងវិញបានបែបនេះខ្ញុំពិតជាអបអរសាទរនិងមានមោទនភាពចំពោះឯងខ្លាំងណាស់អរគុណហើយរិទ្ធីខែក្រោយនេះខ្ញុំនឹងបញ្ចេញអាប់បច្ចេកវិទ្យាថ្មីមួយដែលផ្ដោតលើការជួយសម្រួលដល់ការបញ្ជាទិញទំនិញតាមអនឡាញសម្រាប់អាជីវករតូចតាចបើឯងទំនេរអញ្ជើញមកចូលរួមក្នុងថ្ងៃសម្ពោធផងណាពិតជាអស្ចារ្យណាស់វិសាលខ្ញុំជឿជាក់ 100% ថាឯងនឹងទទួលបានជោគជ័យជាមិនខានអរគុណឯងណាដែលបានអត់ទោសឲ្យខ្ញុំវិសាលបងទៅលើបុគ្គលិកផ្នែកបច្ចេកទេសនិយាយថាប្រព័ន្ធទិន្នន័យអេបថ្មីមានបញ្ហាធ្ងន់ធ្ងរមែនទេស្អែកនេះជាថ្ងៃសម្ពោធផ្លូវការហើយណាអ្នកវិនិយោគនិងអាជីវកម្មតូចរាប់រយនាក់នឹងមកចូលរួមតែយើងត្រូវធ្វើយ៉ាងម៉េចទៅបងស្រីស្ងប់អារម្មណ៍សិនទៅមិនអីទេបងអង្គុយចុះសិនមកហើយដកដង្ហើមឲ្យវែងជាមួយខ្ញុំការភ័យខ្លាចនឹងការស្លន់ស្លោវាមិនអាចជួយកែកូដឬក៏ជួសជុល server ឲ្យដើរវិញបានទេវាមានតែធ្វើឲ្យខួរក្បាលយើងងងឹតនិងធ្វើការសម្រេចចិត្តខុសឆ្គងប៉ុណ្ណោះបញ្ហាបច្ចេកទេសវាតែងតែមានដំណោះស្រាយបច្ចេកទេសជានិច្ចអូបងសំទោសដែលបងភ័យជ្រុល
ចុះឥឡូវអូនរកឃើញប្រភពនៃបញ្ហានឹងហើយនៅ រកឃើញហើយបងវាកើតឡើងដោយសារតែចំនួនអ្នកចុះឈ្មោះវាកើនឡើងលឿនពេករហូតដល់ប្រព័ន្ធផ្ទុកទិន្នន័យមិនអាចទទួលរួចនេះមិនមែនជារឿងអាក្រក់ទេបងវាជាសញ្ញាបង្ហាញថាមានអាជីវករជាច្រើនកំពុងតែត្រូវការនិងទន្ទឹងរង់ចាំប្រើប្រាស់ app របស់យើងឥឡូវនេះខ្ញុំបានបំបែកការងារជាពីរជំហានទី1ខ្ញុំនឹង upgrade server ឲ្យមានទំហំធំជាងមុន2ដងក្នុងរយៈពេល2ម៉ោងទៀតនិងទី2ខ្ញុំបានឲ្យក្រុមការងាររៀបចំសេវាកម្មគាំទ្រអតិថិជន24ម៉ោងដើម្បីឆ្លើយតបសំណួរត្រឹមម៉ោង5ព្រឹកស្អែកប្រព័ន្ធនឹងដំណើរការរលូន 100% ឡើងវិញហើយបង វិសាលបងពិតជាកោតសរសើរស្មារតីរបស់ប្អូនណាស់ការផ្លាស់ប្ដូរការគិតធ្វើឲ្យប្អូនប្រុសបងខ្លាចជាអ្នកដឹកនាំដ៏ពិតប្រាកដម្នាក់ ពេលវេលាបានកន្លងផុតទៅ2ឆ្នាំនៅឯផ្ទះតូចដ៏កក់ក្ដៅរបស់វិសាលនិងសុភានាពេលល្ងាចលើតុមាននំខេកតូចមួយនិងសម្បត្តិបង់ប្រាក់ចុងក្រោយពីធនាគារដែលត្រូវបានបោះត្រាបានសងរួចរាល់ 100% អបអរសាទរប្អូនប្រុស2ឆ្នាំនៃការតស៊ូធ្វើការទាំងយប់ទាំងថ្ងៃដោយវិន័យនិងការគិតវិជ្ជមានថ្ងៃនេះអូនបានសងបំណុលធនាគារទាំងអស់រួមទាំងការប្រាក់រួចរាល់ 100% ហើយអាជីវកម្ម app ថ្មីរបស់អូនក៏អាចបានជោគជ័យនិងមានអ្នកប្រើប្រាស់រាប់ម៉ឺនអ្នកដែរ អរគុណបងស្រីណាស់បើគ្មានការគាំទ្រនិងក្តីស្រឡាញ់ឥតលក្ខខណ្ឌពីបងទេខ្ញុំមិនអាចដើរមកដល់ថ្ងៃនេះបានទេលិខិតនេះមិនត្រឹមតែជាការរំដោះខ្លួនពីបំណុលនោះទេប៉ុន្តែវាជាការរំដោះចិត្តរបស់ខ្ញុំឲ្យមានសេរីភាពពិតប្រាកដ តើយើងត្រូវធ្វើបន្តទៀតប្អូនប្រុស គឺមានមនុស្សម្នាក់ដែលយើងត្រូវតែទៅជួបនិងថ្លែងអំណរអគុណនៅតូបជួសជុលនាឡិកាក្បែរចិញ្ចើមថ្នល់លោកតាសុកកំពុងអង្គុយជួសជុលនាឡិកាក្រោមពន្លឺអំពូលពណ៌លឿងទុំវិសាលនិងសុភាដើរចូលមកហើយវិសាលបានសំពះលោកតាសុកដោយសេចក្តីគោរពនិងដឹងគុណយ៉ាងជ្រាលជ្រៅជំរាបសួរលោកតាខ្ញុំបាទវិសាលត្រឡប់មកវិញហើយលោកតា អូចៅប្រុសអេមើលចុះកៅភ្នែកភ្លឺថ្លាទឹកមុខរឹងមាំនិងមានធម៌ពលនាឡិការបស់ចៅប្រហែលជាដើរបានរលូននិងត្រឹមត្រូវហើយមែនទេ បាទលោកតាខ្ញុំបានយកដំបូន្មានជីវិត3យ៉ាងរបស់លោកតាមកអនុវត្តនៅក្នុងជីវិតថ្ងៃនេះខ្ញុំបានសងបំណុលអស់ 100% ហើយអាជីវកម្មថ្មីរបស់ខ្ញុំក៏កំពុងតែបានជោគជ័យដែរ ល្អខ្លាំងណាស់ចៅជោគជ័យពិតប្រាកដនៅក្នុងជីវិតមិនមែនជាការមិនដែលដួលនោះទេប៉ុន្តែជាសមត្ថភាពក្នុងការងើបឈរឡើងវិញរាល់ពេលដែលដួលចងចាំមេរៀននេះទុកឲ្យជាប់នៅក្នុងចិត្តណាហើយយកបទពិសោធន៍ជីវិតទាំងអស់នេះទៅជួយតម្រង់ទិសដៅដល់អ្នកដទៃដែលកំពុងតែវង្វេងផ្លូវផងណា បាទលោកតាខ្ញុំនឹងចងចាំនឹងធ្វើតាមការណែនាំរបស់លោកតាជានិច្ចនៅក្នុងសាលប្រជុំធំមួយនៃមជ្ឈមណ្ឌលបច្ចេកវិទ្យាមានបដាធំមួយសរសេរថាថ្នាក់បណ្ដុះបណ្ដាលនិងអាហារូបករណ៍ Start-up យុវជនជាច្រើនអ្នកដែលជាស្ថាបនិក Start-up ជំនាន់ក្រោយកំពុងអង្គុយស្ដាប់យ៉ាងយកចិត្តទុកដាក់នៅជួរមុខគេមានសុភានិងលោកតាសុកកំពុងអង្គុយញញឹមដោយក្តីមោទនភាពជំរាបសួរនិងស្វាគមន៍ប្អូនៗយុវជនទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសនិងរំជួលចិត្តយ៉ាងខ្លាំងដែលបានមកឈរនៅទីនេះដើម្បីប្រកាសបើកកម្មវិធីអាហារូបករណ៍និងមូលនិធិគាំទ្រយុវជន Start-up ផ្លូវការពេលខ្ញុំសម្លឹងឃើញប្អូនៗនៅថ្ងៃនេះខ្ញុំឃើញរូបភាពខ្លួនឯងកាលពី4ឆ្នាំមុនជាយុវជនដែលមានក្តីសម័យធំធេងមានចំណង់ចង់ផ្លាស់ប្ដូរពិភពលោកប៉ុន្តែគ្មានបទពិសោធន៍នៅឡើយកាលពី4ឆ្នាំមុនអាជីវកម្មដំបូងរបស់ខ្ញុំបានដួលរលំរលាយខ្ញុំបាត់បង់ប្រាក់សន្សំទាំងអស់ខ្ញុំជំពាក់បំណុលធនាគារវ៉ាន់កពេលនោះខ្ញុំគិតថាខ្ញុំជាមនុស្សគ្មានតម្លៃហើយជីវិតខ្ញុំបានត្រូវបញ្ចប់បាត់ទៅហើយ
ប៉ុន្តែអ្វីដែលខ្ញុំបានរៀនសូត្រគឺចង់ប្រាប់បងប្អូននៅថ្ងៃនេះថាគឺការបរាជ័យមិនមែនជាទីបញ្ចប់នៃជីវិតទេតែវាជាមេរៀនដ៏មានតម្លៃបំផុតជោគជ័យពិតប្រាកដរបស់ក្រុមហ៊ុនយើងនៅថ្ងៃនេះគឺកើតចេញពីការទទួលស្គាល់ការពិតការវិជ្ជមាននិងការងើបឈរឡើងវិញរាល់ពេលដែលដួលលោកវិសាលតើអ្វីជាហេតុផលធំបំផុតដែលធ្វើឲ្យលោកបង្កើតកម្មវិធីអាហារូបករណ៍និងផ្ដល់មូលនិធិគាំទ្រយុវជន Start-up នៅថ្ងៃនេះខ្ញុំស្គាល់ច្បាស់ណាស់ថាអារម្មណ៍នៃការភ័យខ្លាចការអស់សង្ឃឹមវិឈីចាប់យ៉ាងណាខ្ញុំមិនចង់ឲ្យបងប្អូនត្រូវដើរលិចលង់ក្នុងគំនរទុកនិងការអស់សង្ឃឹមដោយរូបខ្ញុំកាលពីមុនឡើយអាហារូបករណ៍នេះមិនត្រឹមតែផ្ដល់ដើមទុននិងបច្ចេកវិទ្យាប៉ុណ្ណោះទេយើងនឹងផ្ដល់ការប្រឹក្សាផ្នែកស្មារតីការគ្រប់គ្រងរៀបចំផែនការអាជីវកម្មជាក់ស្ដែងដើម្បីឲ្យបងប្អូនអាចប្រឈមមុខនឹងឧបសគ្គដោយភាពរឹងមាំ វិសាលប្អូនធ្វើបានល្អណាស់ចាប់ពីថ្ងៃដំបូងដែលប្អូនដួលរលំរហូតមកដល់ថ្ងៃនេះប្អូនមិនត្រឹមតែស្រោចស្រង់ជីវិតខ្លួនឯងនិងគ្រួសារយើងបានទេប៉ុន្តែប្អូនបានក្លាយជាដើមឈើធំដែលផ្ដល់ជាម្លប់ដល់មនុស្សជុំវិញខ្លួនទៀតផងបងពិតជាមានមោទនភាពចំពោះប្អូនខ្លាំងណាស់អរគុណណាស់បងសុភាបើគ្មានការអត់ធ្មត់និងក្តីស្រឡាញ់ពីបងទេខ្ញុំក៏គ្មានថ្ងៃនេះដែរពេលនេះក្រុមហ៊ុនរបស់យើងកំពុងតែរីកចម្រើនយ៉ាងខ្លាំងប្រព័ន្ធ app របស់យើងបានជួយសម្រួលដល់អាជីវករតូចតាចរាប់ម៉ឺននាក់នៅទូទាំងប្រទេសហើយថែមទាំងមានលទ្ធភាពជួយយុវជនជំនាន់ក្រោយទៀតផងនេះហើយជាជោគជ័យពិតប្រាកដដែលខ្ញុំតែងតែសម័យចង់បានជីវិតប្អូននៅមានផ្លូវវែងឆ្ងាយទៀតប៉ុន្តែបងជឿជាក់ថាទោះបីជាមានព្យុះភ្លៀងយ៉ាងណាក៏ដោយក៏គ្មានអ្វីអាចរំលំចិត្តរឹងមាំរបស់ប្អូនបានទៀតដែរ ឧបសគ្គនិងការបរាជ័យគឺជាផ្នែកមួយដែលមិនអាចខ្វះបាននៃជីវិតមនុស្សអ្វីដែលសំខាន់បំផុតនោះគឺរបៀបដែលយើងគ្រប់គ្រងអារម្មណ៍និងការគិតរបស់យើងនៅពេលដែលយើងអាចបំលែងការបរាជ័យឲ្យទៅជាមេរៀននិងកម្លាំងចិត្តយើងនឹងអាចងើបឈរឡើងវិញហើយដើរទៅមុខដោយភាពរឹងមាំនិងអាចក្លាយជាពន្លឺបំភ្លឺផ្លូវដល់អ្នកដទៃទៀតផងចប់ដោយបរិបូរណ៍សូមអរគុណ